ចាងដែលម្ដាយក្មេកមិនគួរធ្វើដាក់កូនប្រសាទាល់តែសោះអត្តបទទស្សនាបានរៀបការជាមួយប្តីល្អចេះយល់ចិត្តគឺជារឿងសំណាងមួយប៉ុន្តែបើបានឪពុកម្ដាយក្មេកល្អចេះយកយល់ទៀតនោះគឺជាសំណាងធំរកអ្វីផ្ទឹមមិនបានឡើយប៉ុន្តែនារីម្នាក់ត្រូវម្ដាយក្មេកចេះស្ដីខ្លាំងជាច្រើនលើកច្រើនសាររហូតម្ដាយបង្ការរបស់នាងដឹងទ្រាំមិនបានទើបពោលនៅប្រយោគដល់ឃ្លានេះ1នៅពេលកូនខ្ញុំរវល់ការងារផ្ទះចង់សុំឲ្យកូនអ្នកជួយអ្នកបែរជានិយាយថាមិនបាច់ជួយទេអញ្ចឹងនៅពេលអ្នកត្រូវការមនុស្សបម្រើក៏កុំបាច់ហៅនាងវិញដូចគ្នា2នៅមុខកូនប្រុសកុំចេះតែនិយាយថាកូនប្រសាមិនល្អយ៉ាងនេះយ៉ាងនោះព្រោះវានឹងធ្វើឲ្យប្តីប្រពន្ធគេឆ្លុះគ្នាលើដើមឬអាចឈានដល់ការបែកគ្នាបើពួកគេបែកគ្នាដោយសារអ្នកនោះអ្នកមានបាបធ្ងន់ណាស់3កុំបង្ខំឲ្យកូនប្រសាមើលថែកូនប្រុសអ្នកដូចអ្នកអីគេជាកូនប្រុសរបស់អ្នកប៉ុន្តែគេជាប្តីរបស់នាងនាងប្រណិប័តចំពោះគេក្នុងនាមជាស្វាមីមិនមែនកូនប្រុសនោះឡើយ4កូនប្រុសខ្ជិលប៉ុណ្ណាយើងជាម្ដាយគេប្រកាសជាដឹងច្បាស់អញ្ចឹងកុំនិយាយថាកូនយើងរវល់ការងារហើយការងារផ្ទះត្រូវតែកូនប្រសាជាអ្នកធ្វើត្រូវចេះប្រាហេតុផលថ្លឹងថ្លែងកុំកាន់ជើងកូនខ្លួនឯងខ្លាំងពេក5កូនប្រុសអ្នកក៏គ្រាន់តែជាមនុស្សធម្មតាម្នាក់មិនមែនល្អឥតខ្ចោះដោយអ្នកគិតនោះទេដូច្នេះហើយកូនប្រសាក៏មិនចាំបាច់បំរើលើកគេដាក់លើក្បាលដែរសូមឲ្យតែពួកគេចេះស្រឡាញ់យល់ចិត្តគ្នាគ្រប់គ្រាន់ហើយ6នៅពេលកូនប្រសាទិញរបស់របរជូនឪពុកម្ដាយនាងសូមអ្នកកុំច្រណែនព្រោះឪពុកម្ដាយនាងបានលះបង់ដើម្បីនាងច្រើនជាងអ្នកឆ្ងាញ់ណាស់7មិនបាច់និយាយម្ដងហើយម្ដងទៀតថាគ្រួសារខាងកូនប្រសាក្រឬមានប៉ុណ្ណានោះទេព្រោះមិនថាមានឬក្រប៉ុណ្ណាក៏វាមិនតាក់ទងអីនឹងអ្នកដែរ8បើចង់ឲ្យកូនប្រសាកតញ្ញូចេះបារម្ភសុខទុក្ខអ្នកអ្នកក៏គួរធ្វើល្អចំពោះនាងដែរល្អទៅល្អមកតែមិនមែនចង់បានអ្វីសម្រាប់ខ្លួនឯងហើយបង្ខំឲ្យអ្នកដទៃធ្វើតាមខ្លួននោះទេ9កុំប្រៀបធៀបឬអួតថាកូនប្រសាផ្ទះអ្នកដទៃល្អយ៉ាងម៉េចយ៉ាងម៉េចព្រោះបើទោះបីជាគេល្អប៉ុណ្ណាក៏គេជាកូនប្រសាអ្នកដទៃចង់បានកូនប្រសាល្អអ្នកត្រូវធ្វើខ្លួនជាម្ដាយក្មេកល្អសិន10កុំធ្វើឲ្យកូនប្រសារับរងការងារផ្ទះផ្ដាច់មុខព្រោះវាជាអ្វីដែលប្តីប្រពន្ធទាំងពីរត្រូវជួយគ្នាស្វាមីគ្រប់គ្នាតែងប្រាប់ភរិយាថាអូនត្រូវធ្វើល្អជាមួយម៉ាក់បងណាគាត់ចិញ្ចឹមបងមកលំបាកណាស់ប៉ុន្តែមិនសើមានកូនប្រុសណាប្រាប់ម្ដាយខ្លួនឯងថាម៉ាក់សុំម៉ាក់ល្អជាមួយប្រពន្ធខ្ញុំបន្តិចទៅនាងត្រូវចេញពីផ្ទះដើម្បីមកនៅជាមួយយើងដូច្នេះវាមិនស្រួលទេសម្រាប់នាងមនុស្សស្រីនៅពេលរៀបការរួចក៏ត្រូវចាក់ចេញពីផ្ទះដែលខ្លួនធ្លាប់រស់នៅដើម្បីទៅនៅជាមួយមនុស្សដែលខ្លួនស្រឡាញ់រហូតដល់ចាស់បើសិនទាំងប្តីទាំងម្ដាយក្មេកមិនយល់ចិត្តនាងនាងនឹងខ្លាយហាក់ដូចជាកូនកំព្រាដែលមិនបានទទួលក្តីស្រឡាញ់នឹងការមើលថែយកចិត្តទុកដាក់ដូច្នោះដែរចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់បើអ្នកពេញចិត្តវីដេអូនេះ